បាទសូមអនុញ្ញាតនឹងគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានតាមបណ្ដាញសង្គមយូទូបរបស់គ្នាបាទគណៈពេលដែលខ្ញុំលើកយកអត្ថបទនឹងព័ត៌មានបាទថ្មីមួយមកជម្រាបជូនដែលមានចំណងជើងថាឲ្យតែបានចំណេញដល់ណាចង់កើតអីក៏មិនខ្វល់អាកុលចំនួន5ការលាយមេតាណុលដែលធ្វើឲ្យប៉ះពាល់ដល់ បាទមុនចូលទស្សនាតាមដានព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចបាទជួយ ទីតាំងលោកអាកុលតាមអនឡាញនៅក្នុងភូមិសាស្ត្រក្រុងសៀមរាបនៅតាមបណ្ដោយផ្លូវជលេខ6ភូមិបន្ទាយចាស់សង្កាត់ស្លក្រាមក្រុងសៀមរាបខេត្តសៀមរាបក្នុងប្រតិបត្តិការនេះលទ្ធផលក្រុមការងារចម្រុះដកហូតបានរួមមានអាកុលលាយមេតាណុលអាកុលមានចំណុះ30លីត្រចំនួន5កានអាកុលកានតូចចំនួន5លីត្រ ចំនួនពីការសរុបទាំងអស់មានចំណុះចំនួន165តាមការសាកសួររបស់សមត្ថកិច្ចអាជីវករនេះបានបញ្ជាក់ប្រាប់ឲ្យសមត្ថកិច្ចថាអាកុលទាំងអស់នេះពួកគាត់បានទិញតាមប្រព័ន្ធអនឡាញគឺបានដាញសង្គមដែលមានករណីឈ្មោះដាវដាវនៅរាជធានីភ្នំពេញចំពោះវត្ថុតាមទាំងអស់នេះត្រូវបានសមត្ថកិច្ចជំនាញកម្មគ្រប់គ្រងធ្វើការដោះហូតដើម្បីអនុវត្តបន្តទៅតាមនីតិវិធីច្បាប់និងបានអប់រំណែនាំដល់ម្ចាស់អាជីវកម្មមិនឲ្យទទួលទិញអាកុលដែលគ្មានប្រភពច្ប